នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិក ចាននាងខ្ញុំម៉ៅសុធានីសូមជម្រាបសួរលោកអ្នកស្ដាប់ទាំងអស់ជាទីមេត្រីខ្ញុំបាទមួងណារ៉េតក៏សូមជម្រាបសួរលោកអ្នកនាងជាទីគោរពរាប់អានយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃអង្គារ4កើតខែមិថុនឆ្នាំវកអត្តសកបុត្តសករាជ2560ហើយដល់ត្រូវនឹងថ្ងៃទី31ខែមករាគឺសករាជ2017ជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃ រដ្ឋសភានិងបើកកិច្ចប្រជុំធ្វើវិសោធនកម្មលុបចោលប្រធានភៀតតិចនៅថ្ងៃអង្គារនេះបណ្ដាញសហគមន៍ប្រៃឡង់ទទួលបានរង្វាន់ពីសកលវិទ្យាល័យយេលសហរដ្ឋអាមេរិកស្ថាបនិកបណ្ដាញប្រសង់ឯករាជ្យព្រះអង្គបុត្របុណ្យតេងរងការគម្រាមកំហែងពីប៉ូលីសខេត្តសៀមរាបអ្នកភូមិក្នុងខេត្តរតនមានជ័យត្អូញត្អែរពីផលប៉ះពាល់ដល់សុខភាព ដោយសារម្សៅដំឡូងមីហុយខ្លាំងរួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតជាបន្តទៅទៀតនេះខ្ញុំបាទមូនារ៉េតសូមជូនព័ត៌មានពិស្ដា ដែលមានឋានៈសមានាយករដ្ឋមន្ត្រីហើយបច្ចុប្បន្នជាមុខតំណែងរបស់លោកកឹមសុខាប្រធានស្ដីទីគណៈបកសង្គ្រោះជាតិតំណាងរាជគណៈបកកាន់អំណាចចំនួន53រូបកាលពីពេលថ្មីៗនេះបានដាក់លិខិតទៅរដ្ឋសភាស្នើធ្វើវិសោធនកម្មប្រកាសខ្សែ 48 ថ្មីៗនៃបទបញ្ជាផ្ទៃក្នុងរដ្ឋសភាការដាក់លិខិតស្នើនេះធ្វើឡើងក្រោយពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្លែងពីប្រទេសស្វីសដែលលោកបានទៅចូលរួមកិច្ចប្រជុំវេទិកាសេដ្ឋ
ដែលបានធ្វើឲ្យលោកកឹមសុខាមិនព្រមធ្វើតាមទើបលោកហ៊ុនសែនសម្រេចឲ្យពិនិត្យមើលឡើងវិញអំពីទួនាទីរបស់ប្រធានមតិភាគតិចសភារបស់លោកកឹមសុខា គណៈបក្សសង្គ្រោះជាតិក្រុងធ្វើសន្និសីទកាសែតបង្ហាញគោលជំហររបស់អ្នកតំណាងរាស្ត្ររបស់ខ្លួនដែលធ្វើពហិការមិនចូលប្រជុំសភាធ្វើវិសោធនកម្មលុបចោលទួនាទីប្រធានមតិភាគតិចនេះសន្និសីទកាសែតនេះនឹងប្រព្រឹត្តទៅនៅថ្ងៃទី31ខែមករាវេលាម៉ោង9ព្រឹកនៅស្នាក់ការកណ្ដាលគណៈបក្សសង្គ្រោះជាតិក្នុងសង្កាត់ចក្រអង្រែលើរាជធានីភ្នំពេញ បានលោកអ្នកស្ដាប់ជាទីមេត្រីតេតងនឹងការស្នើសុំរបស់គណៈបកប្រឆាំងឲ្យលុបឈ្មោះជនបរទេសចេញពីបញ្ជីឈ្មោះបោះឆ្នោតថ្មីក្រុមប្រឹក្សាធម្មនុញ្ញកាលពីថ្ងៃទី30ខែមករាបានបើកសវនាការជំនុំជម្រះលើបណ្ដឹងជំទាស់នឹងសេចក្តីសម្រេចលេខ007និង007របស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកោះចបសេចក្តីប្រកាសព័ត៌មានរបស់កោះចបឲ្យដឹងថាក្នុងសវនាការ ការជំនុំជម្រះនោះមានការចូលរួមរបស់តំណាងកោះចបដើម្បីបំភ្លឺជូនក្រុមប្រឹក្សាជំនុំជម្រះនៃក្រុមប្រឹក្សាធម្មនុញ្ញលើសេចក្តីសម្រេចរបស់កោះចបដែលមិនបានលុបឈ្មោះជនដែលដើមបណ្ដឹងចោតប្រកាន់ថាជាជនបរទេសចំនួន61នាក់នៅសង្កាត់លេខ1និងចំនួន53នាក់នៅសង្កាត់លេខ2ក្រុងព្រះសីហនុចេញពីបញ្ជីបោះឆ្នោតដំបូង កោះចបឲ្យដឹងថាក្នុងសវនាការនោះ
ក៏មានការចូលរួមរបស់មេធាវីតំណាងឲ្យដើមបណ្ដឹងគឺលោកផែងហេងដែលបានស្នើសុំឲ្យក្រុមប្រឹក្សាធម្មនុញ្ញពិនិត្យអំពីសុចរិតភាពនៃការទទួលអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរដើម្បីធានាថាជនដែលរងការចោទប្រកាន់នោះជាខ្មែរហើយបើរកឃើញថាពួកគេមិនមែនជាខ្មែរទេត្រូវលុបឈ្មោះពួកគេចេញពីបញ្ជីបោះឆ្នោតដំបូងនោះ ក្រុមប្រឹក្សាជំនុំជម្រះនៃក្រុមប្រឹក្សាធម្មនុញ្ញបានសម្រេចដំកល់ទុកសេចក្តីសម្រេចលេខ007និង007ទុកជាបានការទាំងមូលហើយថាការពិនិត្យអំពីសុចរិតភាពនៃការទទួលបានអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរមិនមែនជាសមត្ថកិច្ចរបស់ក្រុមប្រឹក្សាធម្មនុញ្ញនោះទេ គ.ជ.ប.នឹងផ្ដល់សុពលភាពនិងប្រកាសផ្សាយបញ្ជីបោះឆ្នោតផ្លូវការនៅថ្ងៃទី12ខែកុម្ភៈ แนวโน้มเปียโกโจบอลลูกฮองปุตเทียอ้อยดังท้าตามนิเตวิธีกรมปรักษาธรรมนุญมีระยะเปิดดับทั้งไงดำใบดัสไรบันดังตัวชี้ยังนากระดอยก็ลูกฮองปุตเทียมันดังท้าบันดังได้ปะประชังบันต่อดาเตอร์กรมปรักษาธรรมนุญกลายเปิลมันตัวตัวบานกาสำหรับโกโจบอมีนจุ่มนวลปนมานุตีอาซีสไรมันอาจแตะตองแนวโน้มเปียกรมปรักษาธรรมนุญลูกพรมเงียนวิจัด หนึ่งลูกอดชอนดำใบซัวปีปัญหานี้บันไทม์บานเต้กาลปีไทยตีสามสักแค่แมกราดอยตัวรับโจลแต่ขมิ้นเนี่ยตัวตัวมาลุ้นในสนับจิตติเมตรีคณะปะนโยบายมวยจุ่มนวลกำปงบรรจับกาบัชนาทเตยขนมปะดำใบเจริญไปกระจุนสำหรับโชว์ชั่วประกวดประเจงกาบัชนาทคมสังกัดในค่ายมิถุนาขังมก ស្របពេលគ្នានេះដែរតំណាងគណៈបកនយោបាយបានឲ្យដឹងថាពួកគេកំពុងតែរៀបចំបញ្ជីបេក្ខជនដើម្បីដាក់ជូនកោជបត្រួតពិនិត្យសូមលន់នាងស្ដាប់សេចក្តីរាយការណ៍របស់លោកសានសែលជុំវិញព័ត៌មាននេះ คณะปะประชาชนกัมพูชาบานบรรจับเพื่อสนิทสนิทคณะกรรมการปะมูลฐานในตุ้งแจ้งประเทศดังใบเชิญเลือกไปกระจนกรมประชาคมสังกัดเอาช่วยชั่วประกวดประเจงการบัญชีได้ในซอเปประมาณ5ขายตีดแนะนำปีคณะปะประชาชนกัมพูชาลูกศกไอซานอ้อยดังทาติดตามคลายกลุ่มแผนนี้คณะปะโลกนั่งจับดาวเรียบจำบัญชีชั่วลำดับได้เรียงใต้กระจนเติมตามรัฐพอบัญชีนอเนอร์สันบาตมูลฐานกรอยปีการตรวจปีนระบบการยลายปะธนาศรกันลูกศกไอซานบรรทาน จิตถาบรรทออปินิเตียนคณะปะการอำนาจยังเตรียมจำเอกสารระบบไปกระจนได้เมียนชั่วขนมบัญชีดับเพี้ยโชชั่วประกุบประเจงบรรจุนเตยคณะกรรมการจิตเรียบจำกาบัญชนาทางการตะโกโจโบไอจำโปไปกระจนนะได้เมียนสำเร็จหรือกี้กิจได้เลยมวยต่อมาเลยจะเรียนต่อมาประคุมมวยตระกาตรงไปเลยอันนั้นจะเริ่มดับปูน มีนเป็นสุดผมเปิลไปกิจจนนายนั่งเตรียมมรรคนั่งผมเปิลไปกิจจนจำได้คณะปะสังครูจิตวิ่งก่อกำปองบรรจับเรียบจำการเชื่อเรื่องไปกิจจนขนมจำนำคุ้มสังกัดมวยป้อมประมวยร้อยสายสะประมวยคุ้มสังกัดในตุ้งแจงประเทศหมกดอกเป็นนิมีนสายสะประมวยคุ้มสังกัดได้คณะปะสังครูจิตมันตอนเชื่อเรื่องหายแนวโน้มปีคณะปะประชังลุกยมสวรรค์ปรับฐานดำเนินการนิโครงหนึ่งบรรจับอยู่บ่มพดในเปียกันดาลคายกลุ่มเพะตามธรรมดาเห็นเลยสิ่งนี้ มีนใส่กระจุนชูรุมฉันในมีนคณะสมบัติหาไทยคลีเดชเชียนเตอร์คือการซีฟซุงที่โยมเชื่อไปถ้าถึงไม่ดำใบขาดท้ายยังเตอร์ไปกระจุนนะดำใบออยซ้อมตามฐานพิบรมบอกคุมสังกัดในมวยเนี่ยริ้วไอ้คณะปะโปรเจกต์ทับไตมูลฐานกับปงเรียบจำไอ้กระสาปิ้งตรวจสมาชิกดำใบโจ้บัญชีไปกับเพียบสำหรับเตรียมประกวดประเจงกาบัชนาทเจริญเรื่องกรมประชาคมสังกัดอาแกะเลขาธิการคณะปะโปรเจกต์ทับไตมูลฐานลูกสามอินไทยท่า ดำเนินการเรียบจำนิ่งหนึ่งบรรจับหนึ่งมุ่งค้ายมิเนียมโนเป็นนิยมเรียบสมาร์ทเป็นมวยเนี่ยเพิ่งกัดเจริญสัตว์นักน้อมคุ้มจัดนักบานจำนวนหนึ่งไปบนคุ้มไอ้เรียบจำสมาร์ทเป็นสิบปีทำใบบอสนาวเจริญเรียงไปจนนักบานจำนวนผมมวยคุ้มหายไปลูกสามอินปุญโยธาในเจ้าวิธีในการเจริญเรื่องไปกับจนดอยประชาชนมูลฐานนี้ดำเนินการประชาธิปไตยในขนมปะได้เกี่ยนวัดในขนมสังคมประชาธิปไตย เนี่ยน้องเปี๊ยกโกจบอลูกฮองปุตเทียบัญเจธาโรฮลมกดอเป็นนี้มันตอนมีนจำนวนเจ็ดและในคณะปะนโยบายได้โจรวมประกวดประเจนสำหรับการบัญชนาทคมสังกัดในค่ายมิถุนาหนุเตกาบัญชนาทเจริญกรมประชาคมสังกัดหนึ่งเตรียมจำในไทยตีบุญมิถุนาชนะปีปอนดับพรำปีคมสังกัดมุ้ยอาจมีนกรมประชาได้ดักน้อมโดยเมคมสังกัดมวยรูปหนึ่งสมาชิกจนหลอกปีพรำเตอร์ดับมวยรูปขยมสามเซลอาจีสไรพนมปิง โลนัสดาจิตเตมิตรัยประเทศกัมพูชาสถิตขนงจำนำประเทศแต่งดับได้ตัวบานจำนัดถนัดเทียบเชียงเกบมพอดขนงจำนำมวยร้อยดับประบายประเทศ
ផ្នែកសមត្ថភាពប្រកួតប្រជែងខាងវិជ្ជាជីវៈនិងជំនាញបច្ចេកទេសក្នុងវិស័យការងារក្នុងឆ្នាំ2017នេះ តាមរបាយការណ៍វាយតម្លៃនៃភាពប្រកួតប្រជែងផ្នែកទេពកោសលរបស់ពិភពលោកឆ្នាំ2017បង្ហាញថាប្រទេសដែលធ្លាក់បាតតារាងទាំងដប់គឺសុទ្ធតែជាប្រទេសក្រីក្រដូចជាប្រទេសប៉ាគីស្ថានបង់ក្លាដេសហ្សីមបាវេនិងកម្ពុជាជាដើមប្រទេសដែលជាប់លេខ1គឺប្រទេសស្វីសលេខ2ប្រទេសសិង្ហបុរី ចំណាត់ថ្នាក់នេះត្រូវបានវាតម្លៃដោយសកលវិទ្យាល័យពាណិជ្ជកម្មពិភពលោកអិនស៊ីតក្នុងរបាយការណ៍សន្ទស្សន៍នៃភាពប្រកួតប្រជែងផ្នែកទេពកោសលរបស់ពិភពលោកឆ្នាំ2017ដោយផ្ដោតលើទេពកោសលនិងបច្ចេកវិទ្យាបាទគម្រោងរបស់បណ្ដាញសហគមន៍ព្រៃឡង់ដែលមានឈ្មោះថាព្រៃឡង់ជាព្រៃរបស់យើងបានទទួលរង្វាន់កិច្ចសហការអន្តរជាតិអ្នកការពារព្រៃឈើតំបន់ត្រូពិចឆ្នាំ2017របស់សកលវិទ្យាល័យយេលសហរដ្ឋអាមេរិក សកម្មជនបរិស្ថាននិងជាតំណាងសហគមន៍ព្រៃឡង់ប្រចាំខេត្តក្រចេះលោកផៃប៊ុនលៀងបានអញ្ជើញមកធ្វើបទបង្ហាញប្រកួតយករង្វាន់នេះនៅសាកលវិទ្យាល័យយេលនៅក្នុងរដ្ឋខនេតធីខិតលោកសង្ឃឹមថារង្វាន់នេះបានជំរុញនិងលើកទឹកចិត្តលោកឲ្យបន្តធ្វើការរួមគ្នាជាមួយបណ្ដាញសហគមន៍ព្រៃឡង់ទាំង4ខេត្តឲ្យបានកាន់តែល្អប្រសើរជាងមុនថែមទៀតតាមរយៈការចែករំលែកនៅបទពិសោធន៍ដែលលោកបានសិក្សាពីគម្រោងជោគជ័យនានានិងបន្តជំរុញ
ពីពាន់ដល់ពីនេះគឺជាសមិទ្ធផលថ្មីមួយទៀតដែលសហគមន៍ព្រៃឡង់ទទួលបានការលើកទឹកចិត្តពីសហគមន៍នៅបរទេសរង្វាន់នេះបង្កើតឡើងដើម្បីទទួលស្គាល់និងផ្តល់កិត្តិយសដល់គម្រោងពហុវិស័យល្អបំផុតមួយដែលបង្ហាញពីគំនិតច្នៃប្រឌិត ដើម្បីដោះស្រាយបញ្ហាប្រឈមនៃការប្រើប្រាស់និងអភិរក្សធនធាននៅក្នុងតំបន់ត្រូពិចប្រកបដោយនិរន្តរភាពនិងមានតម្លៃជាទឹកប្រាក់សរុបចំនួន3000ដុល្លារអាមេរិកសកម្មជនបរិស្ថាននឹងជាតំណាងសហគមន៍ព្រៃឡង់ប្រចាំខេត្តក្រចេះលោកផៃប៊ុនលៀងបានអញ្ជើញមកធ្វើបទបង្ហាញអំពីគម្រោងរបស់បណ្ដាញសហគមន៍ព្រៃឡង់របស់លោកដែលមានឈ្មោះថាព្រៃឡង់ជាព្រៃរបស់យើងដើម្បីប្រកួតយករង្វាន់នេះនៅសាកលវិទ្យាល័យយ៉ែលនៅក្នុងរ
ដែលបានទទួលស្គាល់ពីអន្តរជាតិយ៉ាងច្រើននៅក្នុងពិភពលោកលោកបន្តថា រង្វាន់នេះគឺជាផ្នែកមួយនៃការទទួលស្គាល់នៅគម្រោងបង្កើតថ្មីប្រកបដោយលក្ខណៈច្នៃប្រឌិតជាមួយនឹងការកសាងនៅភាពជាដៃគូចម្រុះប្រកបដោយយុទ្ធសាស្ត្រក្នុងសហគមន៍ដើម្បីដោះស្រាយបញ្ហាប្រឈមនានានេះជាលើកទី1ហើយសម្រាប់លោកផៃប៊ុនលៀងដែលត្រូវបានបណ្ដាញសហគមន៍ព្រៃឡង់របស់លោកនិងអង្គការដៃគូនានាគាំទ្រលោកឲ្យមកចូលរួមក្នុងការប្រកួតប្រជែងយករង្វាន់នេះ កាលពីខែធ្នូឆ្នាំ2015បណ្ដាញសហគមន៍ព្រៃឡង់ក៏ធ្លាប់បានទទួលពានរង្វាន់គំនិតផ្ដួចផ្ដើមអេក្វាដ័ររបស់អង្គការកម្មវិធីអភិវឌ្ឍសាប្រជាជាតិ UNDP Equator Initiative Prize នៅឯសន្និសីទក្រុងប៉ារីសប្រទេសបារាំងនិងពានរង្វាន់មូលនិធិ Alexander Soros កាលពីឆ្នាំ2013ផងដែរលោកផៃប៊ុនលៀងជាសកម្មជនបរិស្ថានម្នាក់ដែលតែងតែបានដឹកនាំ នឹងចូលរួមយ៉ាងសកម្មអរិយាពេជាងដល់6ឆ្នាំមកហើយក្នុងកិច្ចការអភិរក្សនិងការពារព្រៃឈើក្នុងតំបន់ព្រៃឡង់ពីការរុករៀននិងការកាប់បំផ្លាញព្រៃឈើខុសច្បាប់លោកមានប្រសាសន៍ថាក្រុមរបស់លោកធ្លាប់ទទួលរងនឹងការគំរាមកំហែងរាប់មិនអស់ពីសំណាក់ក្រុមអ្នកមានអំណាចប្រកាសនិងអាជ្ញាធរជាបន្តបន្ទាប់ទោះជាយ៉ាងណាក៏ដោយលោកថាក្រុមរបស់លោកនៅតែមិនរួញរានឹងភ័យខ្លាចចំពោះការគំរាមកំហែងនេះឡើយ ខ្ញុំសូមជម្រាបលាទៅលើការពិភាក្សាថាបានគម្រាមកំហែងជាស្ដែងតាមទូរស័ព្ទតាមសម្ដីផ្សេងៗជាច្រើនប៉ុន្តែពួកខ្ញុំបានមិនត្រូវការខ្លាចទេព្រោះមានភាពពីពោដោយសារយើងស្រឡាញ់នោះគឺប្រកបពុកព្រៃនេះជាព្រៃរបស់យើងរបស់គ្នាយើងនៅតែព្យាយាមធ្វើឲ្យឃើញឲ្យសង្គមឃើញថាយើងចង់បានព្រៃឲ្យនៅល្អហើយជាព្រៃរបស់ខ្មែរផងដែរបាទ គម្រោងព្រៃឡង់ជាព្រៃរបស់យើងគឺជាគម្រោងរួមគ្នាមួយរវាងបណ្ដាញសហគមន៍ព្រៃឡង់និងដៃគូដែលពាក់ព័ន្ធមួយចំនួនទៀតដែលរួមមានដូចជាអង្គការដែនមីសិនអង្គការស្ពានដើម្បីសន្តិភាពបណ្ដាញកសាងសន្តិភាពសហគមន៍
ក្រុមហ៊ុន Web Essential និងសាកលវិទ្យាល័យ Copenhagen នៃប្រទេស Denmark គម្រោងនេះបានបង្កើតឲ្យមាននូវកម្មវិធីប្រើប្រាស់ក្នុងទូរស័ព្ទដៃឆ្លាតវៃ ឬហៅថា Smartphone ដែលអនុញ្ញាតឲ្យអ្នកប្រើប្រាស់ផ្ដល់នូវព័ត៌មានជាក់លាក់នានាពាក់ព័ន្ធនឹងសញ្ញានៃការរុករានដីព្រៃ ការសឹករិចរិលព្រៃឈើ រូបភាព ទីតាំង និងពេលវេលាជាក់លាក់នៃការកាប់បំផ្លាញព្រៃឈើ និងការដឹកជញ្ជូនឈើខុសច្បាប់ ព័ត៌មានដែលប្រមូលបានពីកម្មវិធីនេះ ត្រូវបានបណ្ដាញសហគមន៍ព្រៃឡង់យកមកប្រើប្រាស់ ដើម្បីកំណត់អត្តសញ្ញាណពិតប្រាកដ នៃបទល្មើសព្រៃឈើ ក៏ដូចជាចូលរួមទប់ស្កាត់ ប្រយុទ្ធប្រឆាំងនឹងបទល្មើសព្រៃឈើទាំងនេះ និងបង្កើនប្រសិទ្ធភាពអភិរក្សព្រៃឡង់ជារួមផងដែរ ថ្វីបើបណ្ដាញសហគមន៍ព្រៃឡង់ត្រូវបានបង្កើតឡើងតាំងពីឆ្នាំ 2001 ដោយសហគមន៍ដែលរស់នៅជុំវិញតំបន់ព្រៃឡង់មកពីបណ្ដាខេត្តចំនួន 4 គឺខេត្តក្រចេះស្ទឹងត្រែងព្រះវិហារនិងកំពង់ធំ ដែលបានរួបរួមគ្នាតស៊ូដើម្បីការពារនិងអភិរក្សព្រៃឈើរបស់ពួកគេក៏ដោយ បច្ចុប្បន្នរដ្ឋាភិបាលនៅមិនទាន់ទទួលស្គាល់ការងារចូលរួមទប់ស្កាត់បទល្មើសព្រៃឈើរបស់បណ្ដាញសហគមន៍នេះនៅឡើយទេ លោកផៃប៊ុនលៀងបានផ្ដាំផ្ញើនៅពាក្យពេចន៍មួយចំនួននិងអំពាវនាវដល់សមាជិកទាំងអស់ ត្រូវចេះទទួលខុសត្រូវ ហើយសំខាន់ជាងគេគឺចេះថែរក្សានិងសាមគ្គីគ្នាដើម្បីការពារធនធានធម្មជាតិរបស់យើង ហើយក៏សូមផ្ដាំផ្ញើជំរុញរដ្ឋាភិបាលគួរតែទទួលស្គាល់ម្ដងទៅឡងក្នុងការជាមួយគ្នាហើយក្នុងនាមជាអ្នកប្រជាជននាមជាអ្នកសុខាភិបាលដោយឯករាជ្យចិត្តដើម្បីជួយដល់ការពារព្រៃនៅក្នុងប្រទេសកម្ពុជាផងដែរបាទនេះជាលើកទី3ហើយដែលកម្មវិធីកិច្ចសហការអន្តរជាតិអ្នកការពារព្រៃឈើតំបន់ត្រូពិចនៃសាកលវិទ្យាល័យយ៉ែលសហរដ្ឋអាមេរិកបានបង្កើតគំនិតផ្ដួចផ្ដើមឲ្យមានរង្វាន់នេះឡើងឆ្នាំ 2017នេះមានអង្គការចំ
ដែលបានចូលរួមធ្វើបទបង្ហាញប្រកួតយកជ័យលាភីដែលក្នុងនោះមានតែបេក្ខភាពចំនួន2ប៉ុណ្ណោះត្រូវបានជ្រើសរើសឲ្យមកចូលរួមធ្វើបទបង្ហាញប្រកួតយកជ័យលាភីដែលក្នុងនោះមានបេក្ខភាពមកពីប្រទេសស្រីលង្កានិងប្រទេសកម្ពុជាចំណែកកម្មវិធី Khmer Pressure Circle ឬហៅថាGlobal Forest Watch ឆ្នាំ2015ចេញផ្សាយដោយវិទ្យាស្ថានធនធានពិភពលោក WRI ដែលមានមូលដ្ឋាននៅរដ្ឋធានីវ៉ាស៊ីនតោននិងសាកលវិទ្យាល័យមេរីឡែនឲ្យដឹងថាក្នុងចន្លោះឆ្នាំ2001និង2013ប្រទេសកម្ពុជាបានបាត់បង់ព្រៃឈើសរុបប្រមាណ1,400,000ហិកតាឬជិត1,500,000គីឡូម៉ែត្រក្រឡាហើយថាប្រទេសកម្ពុជាជាប្រទេសមួយដែលមានអត្រាបាត់បង់ព្រៃឈើច្រើនជាងគេបំផុតនៅក្នុងពិភពលោកខ្ញុំបាទមានរិទ្ធអាស៊ីសេរីវ៉ាស៊ីនតោន បានលោកអ្នកស្ដាប់ជាទីមេត្រីស្ថាបនិកបណ្ដាញប្រសង់ឯករាជ្យបដិជគុណបុត្របុនតាញ់ជំរុញឲ្យស្ថាប័នមានសមត្ថកិច្ចការពារសវត្ថិភាពប្រកាយរបស់ព្រះអង្គដោយសារមានមន្ត្រីនគរបាលខេត្តចំនួន6នាក់បាននាំគ្នាទៅគម្រាមអ្នកស្រុកវរិននិងអ្នកស្រុកអង្គរធំកាលពីថ្ងៃទី23ខែមករា ព្រះអង្គមានថេរដីកាថាក្រុមប៉ូលីសទាំងនោះបានហាមមិនអោយពលរដ្ឋឬក៏ប្រសង់ដទៃទៀតចូលរួមស្ដាប់ការថ្លែងរបស់ព្រះអង្គតកតងនឹងបញ្ហាព្រៃឈើបញ្ហាបោះឆ្នោតនិងបញ្ហាសង្គមផ្សេងៗទៀតនោះឡើយប្រជាជនអះអាងថាសមត្ថកិច្ចព្រមមានថាបើមិនស្ដាប់តាមពួកគេទេអាចនឹងមានគ្រោះថ្នាក់ទាំងអស់គ្នា ពលិកតាមពលិញអស់ស្មាតទៅអង្គសម្មិញយុគមកគំត្រាំនឹងទីអាត្មាចេញគាត់ទី3ពលិពីចូលតាមគម្រាមតំបន់នឹងពលិពលិញគឺចេញទៅគម្រាមហើយបតិកលាគ្នាព្រឹកឡើងទីតាមតំបន់ដងទៀតហើយក្នុងទីតាមតំបន់នឹងនៅស្រុកនៅស្រុកកណ្ដាលអាត្មានឹងក៏ពលិឃុំនឹងទីតាមរោដែរទីតាមរោពួកស្មាថ្ងៃមុនមកទៅព្រីនឹងខាងស្រុកអាត្មានឹងហើយទីតាមរោព្រឹកមិញនេះនៅស្រុកនឹងទីដូច្នេះទីតាមគម្រាមចំឈ្មោះអាត្មាហើយទីហាម ទីហាមនេះបានក្នុងតំបន់នោះនៅព្រៃនោះមកហ៊ានឲ្យមកចូលទៅទៀតគាត់ថាអរគុណព្រះដែលជាគុណបុត្របន្តិញជាប្រសង់ដែលតែងតែរិះគន់ធ្ងន់ធ្ងន់ដល់ការដឹកនាំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនហើយព្រះអង្គក៏ជាសកម្មជនការពារបរិស្ថានដ៏សកម្មមួយអង្គដែលជារឿយៗតែងតែប៉ះទង្គិចជាមួយនឹងអាជ្ញាធរក្នុងករណីឃ្លាំមើលការបំផ្លាញព្រៃឈើនិងការពន្យល់អំពីបញ្ហាបោះឆ្នោតនិងបញ្ហានយោបាយរបស់ប្រទេស ជាងនេះទៅទៀតព្រះអង្គក៏ធ្លាប់ជាមនុស្សដែលស្និទ្ធស្នាលជាមួយនឹងលោកបណ្ឌិតកែមលីមុនពេលលោកបណ្ឌិតត្រូវបានខ្មានកំភ្លើងបាញ់សម្លាប់កាលពីខែកក្កដាឆ្នាំ2016ប្រជាជនបុត្របន្តិញកាលពីពេលថ្មីៗនេះក៏បានបដិសេធទទួលយកមេដាយកិត្តិយសពីលោកហ៊ុនសែនហើយព្រះអង្គក៏ធ្លាប់ចេញមុខជំរុញឲ្យអាជ្ញាធរចាប់ខ្លួនមន្ត្រីអាជ្ញាធរអប្សរាពីររូបពីបទកាប់ឈើក្រញូងដែលមានអាយុកាលជាង200ឆ្នាំខុសច្បាប់នៅក្ន
បានលោកអ្នកនាងជាទីមេត្រីនៅខេត្តព្រៃវែងឯណោះវិញប្រជាពលរដ្ឋរាយការណ៍មកថាបាត់ល្មើសនេសាទនៅតំបន់បឹងខ្សាច់សឬក៏បឹងស្នាយប៉ែកខាងត្បូងស្ថិតក្នុងស្រុកបាភ្នំមានការកើនឡើងយ៉ាងខ្លាំងដោយពុំមានការបង្ក្រាបប៉ុន្តែអាជ្ញាធរជលផលខេត្តនេះ អះអាងថាបាត់ល្មើសនេសាទនៅតំបន់ខ្សាច់សនោះត្រូវបានបង្ក្រាបរួចរាល់ហើយលោកថាកិត្យារាយការណ៍ជុំវិញព័ត៌មាននេះប្រជាពលរដ្ឋមូលដ្ឋានរាយការណ៍ថាសៃយឿនឬស្បៃមុំក្រឡាល្អិតរាប់រយម៉ែត្រដែលជាឧបករណ៍នេសាទខុសច្បាប់នៅតែត្រូវបានគេរាយបណ្ដាក់គ្នាជាជួរកាត់មកទឹកនៅលើផ្ទៃបឹងចំណុចបឹងខ្សាច់សឬបឹងស្នាយប៉ែកខាងត្បូងចន្លោះភូមិទីតាំងឡៃក្នុងឃុំរងដំរីនិងភូមិខ្សាច់សឃុំរាជជ័យស្រុក
ដែលត្រូវបានចាប់ខ្លួនក្នុងករណីបទល្មើសនៅថ្ងៃទី30ខែមករានៅបន្ទាប់ពីពួកគាត់លើថានាយខណ្ឌរដ្ឋបាលចលផលខេត្តព្រៃវែងបានបញ្ជូនកម្លាំងទៅបង្ក្រាបបទល្មើសនេសាទនៅទីនោះក្រោយទទួលព័ត៌មានផ្សព្វផ្សាយអំពីបទល្មើសនេសាទនេះ ពលរដ្ឋម្នាក់សូមមិនបញ្ចេញឈ្មោះឲ្យដឹងថាបទល្មើសនេសាទនៅតែរក្សាទ្រង់ទ្រាយធំដដែលឬអាចនិយាយបានថាធ្ងន់ធ្ងរលើសមុនទៀតផងព្រោះមិនត្រឹមតែបទល្មើសនេសាទស្បៃមុងនោះទេអ្នកខ្លះទៀតបានប្រកាសឆក់ត្រីជាក្រុមធំៗគួរឲ្យព្រួយបារម្ភបទល្មើសនេះដដែលបងឲ្យលើស្បៃនៅជ្រើនឲ្យគេបើកឧទាហរណ៍គេឆក់នឹងសាឃើញគេឆក់ឲ្យលេងនេះស្ងាត់អីគេមកក្នុងក្រុមដល់ 20 ទៀតជីវិតអំរះដាក់អីទៀតណាតដែលបងអើយសេចក្តីរាយការណ៍របស់ប្រជាពលរដ្ឋនេះគឺផ្ទុយពីនាយខណ្ឌរដ្ឋបាលចលផលខេត្តព្រៃវែងលោកអូនស៊ីណាតដែលបានថ្លែងប្រាប់អាស៊ីសេរីកាលពីថ្ងៃទី26ខែមករាថាបទល្មើសនេសាទនៅទីនោះគឺលោកបានបញ្ជូនកម្លាំងទៅបង្ក្រាបអស់រួចហើយ លោកបញ្ជាក់ថាអាជ្ញាធរនឹងមិនបណ្តោយឲ្យបាត់ល្មើសនេះនៅតែកើតមាននោះទេហើយលោកនៅតែរងចាំសេចក្តីរាយការណ៍ពីខាងសហគមន៍ដើម្បីចាត់វិធានការបន្តជើងធ្វើរ៉ូបិនពីករណីហើយឧបករណ៍លូស្បៃមកដូចជាសាមសប្រាំម៉ាត់ហើយអរឯងណែលំផាំងហ្នឹងប្រមាណពាន់ម៉ែត្រទេយកបានចាំដែរក៏ថ្ងៃណាក៏សរុបបាត់ល្មើសទៀតហើយសរុបបាត់ល្មើសចាំថ្ងៃទៀតធ្វើបន្តរហូតវាអស់មួយសារទេថាហើយយើងមើលអតីត ហើយនឹងឥឡូវនឹងឯងនឹងយើងឲ្យតើចាក់គុំតាមតាមមើលហើយក៏មានក៏រៀបការបងប្អូនថាអង្គការគាត់ធ្លាប់ធ្វើការជាមួយយើងវាមានសិទ្ធិភាពមិនក៏ដោយប៉ុន្តែគាត់ធ្វើការហៀបទទួលលុយក៏គាត់នឹងយ៉ាងម៉េចដែរគាត់មិនប្រាប់ថាអូមានបទល្មើសដែលសូមសហការជាមួយជួយលំផលឲ្យជួយអន្តរាគមន៍ក៏អត់គាត់ឲ្យរីសេកតាមវិជ្ជាទាំងទៅ ធ្វើបតាអាញាធរលើកឡើងបែបនេះក្តីតែប្រជាពលរដ្ឋនៅទីមើលឃើញថាបទល្មើសនេសាទមិនធំថយឡើយពួកគាត់អំពាវនាវឲ្យអាញាធរជំនាញចុះបង្ក្រាបផ្ទាល់ជាជាងបានតែនិយាយដើម្បីស្ដារធនធានមច្ឆាជាតិនៅក្នុងបឹងខ្សាច់សឬបឹងស្នេហ៍ប៉ែកខាងត្បូងនោះឲ្យសម្បូរឡើងវិញនិងអនុញ្ញាតឲ្យប្រជាពលរដ្ឋធ្វើនេសាទជាលក្ខណៈគ្រួសារដែលច្បាប់ជលផលអនុញ្ញាតឲ្យរកមួយភាគ3នៃផ្ទៃទឹកមកឃើញផ្ទាល់អញ្ច
ការពីខែធ្នូឆ្នាំ 2016រដ្ឋាភិបាលបានបង្កើតគណៈកម្មការទប់ស្កាត់និងបង្ក្រាបបទល្មើសលើផ្ទៃបឹងទន្លេសាបដោយមានការចូលរួមពីស្ថាប័នពាក់ព័ន្ធរួមទាំងអាជ្ញាធរខេត្តដែលនៅជាប់បឹងទន្លេសាបផង ទន្ទឹមគ្នានេះរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងធ្លាប់ថ្លែងប្រមានថ្នាក់ដឹកនាំខេត្តជាប់បឹងទន្លេសាបឲ្យជៀសឆ្ងាយពីការជាប់ពាក់ព័ន្ធក្នុងបទល្មើសនេសាទបើមិនដូច្នោះទេលោកនឹងដកដំណែងពួកគេមិនខានឡើយលោកសខេងថែមទាំងថ្លែងថាលោកនឹងធ្វើដំណើរតាមឧទ្ធម្ភាគចៈយ៉ាងហោចណាស់ក៏ម្ដងដែរក្នុងមួយខែដើម្បីពិនិត្យមើលបទល្មើសនេសាទលើផ្ទៃបឹងទន្លេសាប ស្របគ្នានេះប្រជាពលរដ្ឋនៅក្នុងខេត្តព្រៃវែងក៏អំពាវនាវឲ្យគណៈកម្មការទប់ស្កាត់និងបង្ក្រាបបទល្មើសលើផ្ទៃបឹងទន្លេសាបត្រូវពង្រីកវិធានការស្រដៀងគ្នានឹងវិធានការទប់ស្កាត់និងបង្ក្រាបបទល្មើសលើផ្ទៃបឹងទន្លេសាបសពថ្ងៃទៅកាន់តំបន់ផ្សេងៗទៀតដូចជានៅខេត្តព្រៃវែងជាដើមព្រោះពួកគេជឿថានឹងមានប្រសិទ្ធភាពបន្ទាប់ពីអស់ជំនឿលើអាជ្ញាធរជំនាញមូលដ្ឋានខ្ញុំថាកិត្យាអាស៊ីសេរីភ្នំពេញ បាទសមាគមការពារសិទ្ធិមនុស្សអាតហុកនៅខេត្តឧត្តរមានជ័យជំរុញឲ្យអាជ្ញាធរក្រុងសំរោងចុះពិនិត្យមើលស្តង់ទទួលទិញដំឡូងមីក្រៀមមួយកន្លែងនៅក្នុងភូមិពលដោយសារតែម្សៅដំឡូងមីហុយខ្លាំង
ប្រជាពលរដ្ឋចំនួនជាង30គ្រួសាររស់នៅជិតកន្លែងស្តង់ទិញដំឡូងមីស្ងួតនោះកំពុងនាំគ្នាប្តឹងមេដៃធ្វើពាក្យប្តឹងដាក់ទៅអាជ្ញាធរឲ្យជួយដោះស្រាយជំវិញការប៉ះពាល់សុខភាពរបស់ពួកគេលោកហងសាវយុទ្ធរាយការណ៍បញ្ហានេះ ប្រជាពលរដ្ឋចំនួនជាង30គ្រួសាររស់នៅភូមិពលនៃសង្កាត់សំរោងខេត្តឧត្តរមានជ័យត្អូនត្អែថាស្តង់ទទួលទិញដំឡូងមីក្រៀមមួយកន្លែងកំពុងធ្វើឲ្យដីនិងម្សៅដំឡូងមីស្ងួតហុយចេញជារៀងរាល់ថ្ងៃបង្កឲ្យប៉ះពាល់ដល់បរិស្ថានព្រមទាំងការរស់នៅប្រចាំថ្ងៃរបស់ពួកគេ អ្នកភូមិជាច្រើនអះអាងប្រហាក់ប្រហែលគ្នាថាដោយសារតែឥទ្ធិពលនៃសារធាតុហុយចេញពីស្តង់ដំឡូងមីក្រៀមនោះធ្វើឲ្យមនុស្សចាស់និងកុមារជាច្រើនមានជំងឺផ្ដាសាយឥតដាច់ហើយកុមារខ្លះមានសុខភាពធ្ងន់ធ្ងររហូតបញ្ជូនទៅមន្ទីរពេទ្យទៀតផងស្ត្រីចំណាស់ម្នាក់នៅភូមិពលក្នុងចំណោមអ្នកភូមិជាច្រើនទៀតគឺអ្នកស្រីនួនសារាយ អ្នកស្រីអះអាងថាផ្ទះរបស់គាត់ដែលនៅជាប់របងគ្នាជាមួយនឹងស្តង់ទទួលទិញដំឡូងមីក្រៀមនោះកំពុងរងការប៉ះពាល់ពីការហុយម្សៅដំឡូងមីជារៀងរាល់ថ្ងៃយ៉ាងធ្ងន់ធ្ងរស្ត្រីដដែលបញ្ជាក់ថាបច្ចុប្បន្នចៅតូចៗរបស់គាត់ជាច្រើននាក់ត្រូវឪពុកម្ដាយរបស់គេបង្ខំឲ្យទៅលេងនៅផ្ទះអ្នកជិតខាងពីព្រោះតែមិនអាចស៊ូទ្រាំនៅការហុយម្សៅដំឡូងមីស្ងួតនេះជារៀងរាល់ថ្ងៃបាន ឡានចូលទៅហុយដីផងមកខាងមុខបានចូលទៅលោកវិទ្យាលោកចាក់ទៅវាសាទៅលោកវាហុយអូនចូលមួយថ្ងៃ300តោនណាមានលេងណាដល់ស្មោះមិនអួតទេកូនចៅស៊ីជួយម៉ែវាដេញវាពុកគេគេណាយណៃអត់ក៏ដូចជាមួយទៅលោកជិះសក់ក៏ដូចយោងកណាំងកតុពាក់ណាបើចៅញោមយកទៅពេទ្យកុមារពេទ្យទី4មកចាញ់មកទៅតាមដំឡូងស្ត្រីម្នាក់ទៀតនៅភូមិពលដែរអ្នកស្រីវ៉ែនថុកមានប្រសាសន៍ថាជារៀងរាល់ថ្ងៃម្សៅដំឡូងមីហុយចេញពីស្តង់ទទួលទិញនោ
ปลาเปลี่ยนเตี้ยเป็นสเปงอ่ะเฮ้ยหุยหุยมันเต้นนะปู่หุยมุมรองรองอย่าลงเป็นเตี้ยเนี่ยภูมิไอ้ดังทารยาเปลี่ยนใบไข่มาเข่าได้ปู่กอดตัวกาปะปอลปีกันลายสต็อกดำลงมีเกรียมนี่ บุกกอดจำนวนสามสัตว์ครูซาบ้านนอมเคลียประดับเมดายประดังอาญาทอภูมิคุมอจุยดอสไรก็ปนตายมันเคยเมียนกาดอสไรอย่างนาเตอาซีซิไรมันอาจสวายโรกาเตะตรงมาจัดสตองนำลงมีได้เนี่ยภูมิจอบประกันนู้บ้านทายอย่างนาโนลายโนทงไอตีสามสัตว์ใครเนี่ยกระตัวเชียร์อย่างนาเจ้าสังกัดสำรองโลกจิมตบอาอังทาลูกกุมปงเชียร์ยิมดอสไรปัญหาเดปะปอลตัวลือสกปรีบสาธารณะโน ลูกเจ้าสังกัดบรรทายทารหดมักดอลเป็นนี่คือลูกมันตอนบานตัวบันดังปีประเจี๊ยบประวัติจุ่มเวงปัญหาหอยเจงปีกันไลน์สตองดำลงนุตีก็ปนตายอาญาโทบานดังเรื่องหนูหายกุมปงตายประจุมกันเนี่ยบัญชีกาไอกระเพียบดำใบโรคดำนอสไร เนี่ยปักก็ละเพื่อนเลยเสร็จการพิจารณาใช่เลยเจ้าตัวร้อนเขาทำเงี้ยเพียบมอไอเยี่ยมกันบอกใส่เหมือนเมนเพื่อเยี่ยมกันมันจะพูดฟังมาใส่เยี่ยมมันเพื่อจำบอกใส่เดินมาบนหัวใจเนี่ยสำรับสำรู้สมาคมกาเปียสันมนุษย์อัดหอกไข่ดอดอเมนเจลุกใส่นารินจัดตุกสารเพียรหอยเจงปีดำลงมีเกรียมนุธา อาจบังกออ้อยปะปอดอลสกปรกเพียประเจียปรอดได้ละอัญญาโทกูไตดอสไรเจียบันตอนอัตตะครูเปตระบอองกาสิตมนุลีกระโดลงเงียนสรินปุญโยธาสารเทียดหอยเดชฟืออ้อยปะปอดอลประเจียปรอดโนกือวิอาจฟืออ้อยสกปรกเพียเมียนปัญหาโดยเจียการจุงงือประดาสายจุงงือเพลาดังหามหอยบาริยะเปลวเวงอาจนึงฟืออ้อยเนี่ยภูมิประชมหนึ่งจุงงือมหาริสูตรพอง ខ្ញុំផងសាវយុទ្ធអាស៊ីសេរីរាយការណ៍ពីខេត្តសៀមរាបចាលោកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីដែលផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោនក្រុមយុវជនថ្មាក់ចិត្តនៅអង្គការសប្បុរសធម៌ក៏លបុតកម្ពុជាដែលជិះកង់25ខែក្រុងដើម្បីប្រមូលថវិកាជួយដល់មន្ទីរពេទ្យគន្ធបុប្ផាបានធ្វើដំណើរមកដល់ខេត្តមណ្ឌលគិរីហើយចាពួកគេមានគម្រោងប្រមូលថវិកាពីប្រជាពលរដ្ឋទូទាំងប្រទេសឲ្យបានមានលានដ
ពួកគាត់ទៀនទាឲ្យតកែរោងចក្របើកប្រាក់ឈ្នួលឲ្យសម្រាប់ខែធ្នូសូមអញ្ជើញលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកលេងម៉ាលីជុំវិញព័ត៌មាននេះ ក្រុមកម្មកយដឹងថាការបិទផ្លូវនេះដោយសារតែពួកគាត់មិនបានទទួលព័ត៌មានថាមន្ត្រីក្រសួងកាងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈដោះស្រាយឲ្យពួកគាត់ទៀតទេកម្មការនីរោងចក្របាល់កោះម្នាក់គឺកញ្ញាស៊ុនស្រីមុខថ្លែងថាពួកគាត់នាំគ្នាមកតវ៉ាបិទផ្លូវជាតិលេខ1ដូច្នេះ
ក៏ព្រោះតែគ្មានដំណោះស្រាយបញ្ហាប្រាក់ឈ្នួលជូនពួកគាត់បន្ទាប់ពីរកអន្ត្រាគមពីស្ថាប័នពាក់ព័ន្ធមួយចំនួនកាលពីសប្តាហ៍មុន ถ้ากระทรวงการเงินกระเตื้อเตื้อแข็งกายอย่าไล่คนท่านกระเตื้อเตื้อต่างอ้อตาไม่ดำเนินสายพวกยังอ้อบ้านพวกยังสำหรับจัดมาล้างมาเหลือขนาดนั่งบัดเพลินนั่งแกจะมาเอาไอ้สายนั่งกระแผลพาเคยไล่ล่องเหมือนสั้นตายพวกยังกอดผอมโรงจักรกัดเดย์สำเร็จบุญเปียกบาดก้อนในขั้นฉบามปืนเรจิธนีพนมปิ้งจับดำเมียนกาต่อวานในทั้งไงติดดับมวยไข่แม่กระลาเปลือดได้ทักกายโรงจักรเหมือนบ้านบางประชนวลเอาไอ้พวกกอดในทั้งไงติดดับเจริญรอไข่ การปิดทั้งไงที่มุ่งไปบนแม่กระลากรมการกองรงจักรนี้เลือกเนื้อหมกขัดกาลายลูกในยุรธรรมไตรหงส์แสนดำใบรกอันตรากรมดองหายปนตายมันไตรขัดกาลายในยุรธรรมไตรเป็นจุนการในนี้เติร์ดดัสไรในกระทรวงการเงี้ยนักบดอมบรรดาวิจิตรแวะบุญกรรมการนี้ภายในมหากาเมเนตได้ทวีกาขนงรงจักรบาลก็ดับปีชนำกัญญาโอนสำอางทลายถ่า เปิลประชุมดอสไรเนอร์กระทรวงการเงี้ยนักบดอมบรรดาวิจิตรแวะเนื้อทั้งไงตีมาไปบุญแมกรานุมันเมียนดำนอสไรเต้ปรุเพกีตำนางกรรมกรในสหจิบมันจอจ้าจิมวยเมทีวีได้อ้างท้าจีเนตตัวสุดดอสไรปีทักกายรงจักการมันตัวสควอลเมทีวีนุปรุเมทีวีมันบังฮันลิขิตเตสุดปีทักกายตามการเตรียมเตรียบบอกกรรมกอให้กรรมกอมันตกจัดจ้าปุกย้ำจังท่าเอากระทรวงก็จะมาเมื่อแม่นปันตายยิงส่งลิขิต มันเจ้าเอาจะบานล้อไปตะกายแม่นก็มาเอาปูยืนเจ้าแต่ประดันไม่ได้ให้ก็เอาตายเมื่อลิขิตเตสต์มาตะกายก่อนเจ้าตายยิงจังเราเปิดปูยืนเตะก่อนตึ้งก่อนบานล้อปูยืนอัดบานมีสติตายเลยปูยืนประดันไม่ได้โอเคเลยจังปูยืนซ้อมเตรียมเตะอัดประดันตายก่อนเจ้ามาเมื่อลิขิตมาก่อนให้นั่งตรอมสบานนึกนั่งหูจานนั่งเวียนประมาณจังตัวเติร์ดซ้อมร่มกรรมก่อนตัวยาวบานปูยืนนั่งเฟื่อบรรโตตัวเตี้ยตัวจูบไอ้ดำอยู่ดำเตรง การต่อว่าในเรื่องเพลย์จีตประมาณมวยมังกรอยหมกกรมการก่อสำหรับจัดปรุงสายเขียววิ้งหายโจลประชุมดอสไรจีมวยอัญญาโทคันจบามปื้ออัญญาโทคุมกบากก็นึกตำนานกระทรวงการเงี้ยนึกบรรดาบรรดาวิจิตรเวียกรอยเกิดประชุมสำรับสำรวจดอสไรขนงรงจัดจีมวยอัญญาโทจมรนี้กรรมก่อสกจัดปะกาต่อว่าเรศาพิษสงบสงัดมวยระยะ ให้รองจำดำนาสายปีอัญญาโทคันหนึ่งกระทรวงการเงี้ยได้สัญญาธานึ่งจมรุ่งเอาเมียนดำนาสายฉับฉับตันตึมคณีนี้ตำนานสหจีบจีดกรรมกอการปิจีประจำรองจะลูกบนสกรมบัญชีบันแทนถ่าตัวจีกรรมกอสกจัดรองจำจมโฮดอสไรแบบนี้ก็ได้ก็กรรมกอมันอาจรองจำอยู่ไปได้เหมือนพ่อคุณรัตน์น่ะมาอยู่ไปกับพวกยมมันอาจเลยชอจำมาได้แต่ตาแต่พวกยมเถิดกาบายเถิดกาเลยเจ้าจวน รอยเฟื่องน้าเซ็งเซ็งคืออัดเงินแบบอ่ะแล้วเบียร์ไฮดอกปีหรือพอดไฮหรือเจ็ดอะไรเบียร์พอดไฮมวยใช่ไหมจำปีไฮจบเนี่ยมาไอ้จะแจกจัวเลยก็แผลไปบอกคนกำกอยืนคือเกณฑ์นังแรงเอาเนื้อคือเกี่ยวเอาเจ้นเอาหอยลาในเซ็งเซ็งบอกคนเดียวจีลาคือเลยดักมาไอ้เอาอย่าห้าหกเจ้าคืออัดเงินได้เลยเลยเคลียร์โรงจักรก็แรงบานไอ้เอาหลักกับเพียร์ฝากขาดเหม็นเต้นบอกคนกำกอยืน หลักพอลปิกเกตประชุมในทั้งไงตีสามสับเมกราตำนานกระทรวงการเงี้ยนึกบรรดาบิชิจิเวะทลายปรับกรรมก่ออัมปีนิเตวิธีสำหรับดอสไรปัญหานี้ถ้าเต้าบังการกรมการเงี้ยจมร้อปีนัดสัมเพรียะจูบรัฐบาลรงจะเรียบจำตารางกรรมก่อหนึ่งประคายอัตยตะเพียบการเงี้ยเฮาจมน้อยจมกร้อยคือเอากรรมก่อเมียนจมโฮจบัลล้อจีเวียงการเตรียมเตี้ยตามการนักขึ้นเชียงบาดเลงมาลีอาซิสไรปิริจิตนีพนมปิง บานลนเนียนจะเต็มไปด้วยสถานอาญาแกริจตูดกัมพูชีประจำประเทศมาเลเซียบานบรรจุนพลการณีขมายปีเนี่ยได้บานตือทัวการในประเทศมาเลเซียตรอลับหมกดอลประเทศกัมพูชีวิ่งหายสกดประกาศพอดเมียนระบบกระทรวงการบริเตกัมพูชีบานในดังทานในรีขมายแต่งปีเนี่ยเมียนเหมือนเนี่ยอายุสายสบายชนะในแคตะไกบานตือมาเลเซียโดยทัวดำนาตามรถยนต์กับตามประเทศไทยให้บานทัวการเจเนบอสสำอาดกาลปีจงไคตลาชนะปีป้อนดับประมุยตามระยะกรมหุ่นมุ้ยในกัมพูชีโดยลมบะการเงียคลังเป๊กพลการณีรูปนี่บานเตือสถานตูดกาลปีท
ban tơ Malaysia chen nẹt bao sầm át cả vì thay ti đập rầm bay khai sài hà chăn năm pi pon đập rầm mũi, tam rồi dạ cầm hôn mũi nơi Campuchia đài. Đại sa tận nước rồi lắc côn rồi bắc luôn pe, bốn là cà rani rụp nỉ, ban tơ sơ than tụt nơi thay ti đập rầm buôn khai mẹ cả rá, sơn la sông
ជួយឲ្យបានត្រឡប់មកកម្ពុជាវិញស្ថានទូតបានចេញលិខិតធ្វើដំណើរនិងសម្រាប់សម្រួលជាមួយការិយាល័យអន្តោប្រវេសន៍ម៉ាឡេស៊ីផ្ដល់កន្លែងស្នាក់នៅនិងអាហារបរិភោគដល់ពលករនីទាំងពីរនាក់ហើយពួកគេត្រូវបានបញ្ជូនមកដល់ព្រលានយន្តហោះអន្តរជាតិភ្នំពេញកាលពីថ្ងៃទី23ខែមករាឆ្នាំ2017 ប្រជាពលរដ្ឋប្រមាណ10នាក់តំណាងជាង50គ្រួសារដែលរស់នៅអមផ្លូវរថភ្លើងនៅក្នុងក្រុងប៉ៃប៉ែតខេត្តបន្ទាយមានជ័យកាលពីព្រឹកថ្ងៃទី30មករាបានបន្តតវ៉ាសារជាថ្មីនៅមុខសាលាក្រុងដោយទាមទារឲ្យអាជ្ញាធរដោះស្រាយសំណងប៉ះពាល់ជូនពួកគាត់ឲ្យបានឆាប់លោកហុំចម្រើនរាយការណ៍ព័ត៌មាននេះ នេះជាលើកទី42ហើយដែលក្រុមអ្នកតវ៉ាទទូចឲ្យអាជ្ញាធរពាក់ព័ន្ធដោះស្រាយសំណងប៉ះពាល់ពីគម្រោងអភិវឌ្ឍផ្លូវរថភ្លើងនៅក្រុងប៉ោយប៉ែតតំណាងក្រុមអ្នកតវ៉ាម្នាក់រស់នៅសង្កាត់ផ្សារកណ្ដាលក្រុងប៉ោយប៉ែតលោកវ៉ាន់វ៉ាន់ឲ្យដឹងនៅថ្ងៃទី30មករាថាអាជ្ញាធរសង់ផ្លូវរថភ្លើងកាន់តែខិតគៀដល់ផ្ទះរបស់ពួកគាត់ហើយក៏ប៉ុន្តែអាជ្ញាធរមិនទាន់ផ្ដល់សំណងជូនពួកគាត់
ចាំលុយមកខ្ញុំនេះគឺខ្ញុំអត់ចង់ចិត្តសោចាតាចង់ឲ្យមានការដោះស្រាយចិត្តມັນចង់ឲ្យថាដោយថាវេធ្វើវេដូចចោខ្ញុំអត់ចូលចិត្តហើយអត់ចង់អត់មានពេញចិត្តដល់ហ្នឹងហើយក៏មកបាញ់ឆ្នាំឲ្យឬរុះផ្ទះសម័យនេះចេះខ្ញុំអត់ចូលចិត្តព្រោះតលមានការដោះស្រាយជូនជីវរដ្ឋចង់ឲ្យធ្វើអញ្ចឹងបើសិនជាធ្វើបែបនេះអត់ចង់ឲ្យមានធ្វើបែបហ្នឹងដូចពីលេចលេចមកពីកើតមកហ្នឹងខ្ញុំអត់ចូលចិត្ត លោកបន្ថែមថាប្រសិនបើអាជ្ញាធរពាក់ព័ន្ធមិនដោះស្រាយសំណងជូនពួកគាត់ដែលអាចទទួលយកបានទេពួកគាត់នឹងតវ៉ាប្រឆាំងមិនឲ្យសង់ផ្លូវរថភ្លើងកាត់មុខផ្ទះរបស់ពួកគាត់ឡើយអាស៊ីសេរីកុំអាចតាក់ទងអភិបាលរងក្រុងប៉ោយប៉ែតទទួលបន្ទុកដោះស្រាយវិវាទដីធ្លីលោកម៉ែនសុផុនដើម្បីឆ្លើយតបនឹងការទាមទាររបស់ក្រុមអ្នកតវ៉ានេះបានទេនៅថ្ងៃទី30មករាប៉ុន្តែលោកម៉ែនសុផុនធ្លាប់មានប្រសាសន៍ថាក្រុម
ទោះជាយ៉ាងនេះក្តីមន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអត់ហុកប្រចាំខេត្តបន្ទាយមានជ័យលោកសុំចង្គៀមានប្រសាសន៍ថាប្រជាពលរដ្ឋតវ៉ាដោយសារពួកគាត់ព្រួយបារម្ភខ្លាចក្រែងនៅពេលដែលអាជ្ញាធរសង់ផ្លូវរថភ្លើងហើយប៉ះចំផ្ទះនឹងដីរបស់ពួកគាត់ធ្វើឲ្យពួកគាត់ពិបាកធ្វើដំណើរនិងគ្មានទីស្នាក់អាស្រ័យ លោកក៏សង្កល់ថាអាជ្ញាធរក្រុងប៉ោយប៉ែតហាក់មានចេតនាមិនចង់ដោះស្រាយឲ្យក្រុមអ្នកតវ៉ាហើយចង់ឲ្យពួកគាត់អង្វរសុំអាជ្ញាធរជាជាងជ្រើសយកការតវ៉ាដោយថានៅពេលខាងមុខត្រូវការបោះឆ្នោតត្រូវការអីអញ្ចឹងបើសិនជាដេញឬក៏ប៉ះពាល់ប៉ះពាល់ខ្លាចខូចសន្លឹកឆ្នោតបោះបាក់នេះបាក់នោះហើយទី2បើសិនជាប្រជាពលរដ្ឋអង្វរក៏ថាយល់ព្រមគ្រប់គ្រងការបាក់ខ្លួនអីអញ្ចឹងទៅអាចជាមានការខ្លះខ្លះដោះស
Salakrong. ក្រុមអ្នកតវ៉ាអះអាងថាប្រសិនបើអាជ្ញាធរពាក់ព័ន្ធមិនដោះស្រាយសំណងជូនពួកគាត់ដែលអាចទទួលយកបានទេនោះពួកគាត់នឹងតវ៉ាសារជាថ្មីទៀតក្នុងពេលឆាប់ៗខ្ញុំបាទហុំចម្រើនស៊ីសេរីពីខេត្តបាត់ដំបងបាទលោកអ្នកនាងតើបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូនដោយខ្ញុំបាទឈ្មោះណារ៉េតសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ផ្សេងៗនៃកម្មវិធីផ្សាយរបស់យើងនាពេល
ចាលោកនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ពីស្ដាប់ផ្ដោតអំពីចាប់រដ្ឋខេត្តកំពតស្នើរដ្ឋាភិបាលដកហូតដីសម្បត្តិសេដ្ឋកិច្ចពីក្រុមហ៊ុនមួយដែលទុកដីទំនេរចោលក្រុមយុវជនជីកង់25ខេត្តក្រុងប្រមូលថាវិការជួយដល់មន្ទីរពេទ្យកន្ធបុប្ផាបានធ្វើដំណើរទៅដល់ខេត្តមណ្ឌលគិរី ចា៎ហើយនៅចុងកម្មវិធីលោកអ្នកនឹងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញលោកអ្នកនាងកញ្ញាស្ដាប់ការផ្សាយរបស់យើងខ្ញុំជាបន្តបន្ទាប់ដូចតទៅ
ីរាយការណ៍ពិស្ដារចាលនានាងជាទីមេត្រីប្រជាប្រដ្ឋរស់នៅឃុំត្រពាំងផ្លាំងស្រុកឈូកខេត្តកំពតអំពាវនាវឲ្យក្រសួងកសិកម្មនិងស្ថាប័នពាក់ព័ន្ធចុះត្រួតពិនិត្យនិងដកហូតដីសម្បត្តិសេដ្ឋកិច្ចពីក្រុមហ៊ុនឯកជនហើយដែលបានទទួលដីសម្បត្តិពីរដ្ឋប៉ុន្តែទុកដីនោះទំនេរចោលមិនមានការអភិវឌ្ឍក៏ប៉ុន្តែភាគីក្រុមហ៊ុនបញ្ជាក់ថាខ្លួនកំពុងពិភាក្សាជាមួយនឹងក្រសួងកសិកម្មអំពីផែនការមេដើម្បីវិនិយោគដំណាំកសិឧស្សាហកម្មនៅលើដីសម្បទានទាំងនោះចាលោកយ៉ងចន្ទរារាជការពុស្ដាជុំវិញរឿងនេះប្រជាពលរដ្ឋភូមិព្រៃពីឃុំត្រពាំងផ្លាំងស្រុកឈូកខេត្តកំពតស្នើសុំឲ្យរដ្ឋមន្ត្រីក្រសួងកសិកម្មចុះត្រួតពិនិត្យនិងវិដំឡៃដីសម្បទានសេដ្ឋកិច្ចដែលផ្ដល់ឲ្យក្រុមហ៊ុន World Tree Star Entertainment ដែលពួកគាត់អះអាងថាមិនគោរពតាមនីតិវិធីរបស់រដ្ឋាភិបាលស្ដីពីដីសម្បទានសេដ្ឋកិច្ចពលរដ្ឋបញ្ជាក់ថាក្រុមហ៊ុនបានអនុវត្តផ្ទុយពីគោលការណ៍ច្បាប់ដោយជាកាប់ឈើក្នុងតំបន់ដីសម្បទានលោកអស់គ្មានសល់ទុកដីទំនេរចោលមិនធ្វើការអភិវឌ្ឍទន្ទ្រានដីបន្ថែមរំលោភបំពានដីពលរដ្ឋនិងសហគមន៍ដល់ផ្ទះនិងឈូបំផ្លាញផលដំណាំកសិកម្មរបស់ប្រជាពលរដ្ឋអស់រាប់ពាន់ហិកតាព្រមទាំងដាក់គង់ត្រូលយកលុយពីប្រជាពលរដ្ឋដែលដឹកអស់ឬដឹកអនុផលកាត់តាមដីសម្បត្តិរបស់ក្រុមហ៊ុនអាបាលខេត្តហ្នឹងគាត់បានទទួលក្រាស់របស់ខ្ញុំហើយតែគាត់ពុំបានជួយអន្តរាគមន៍អីដល់ជួយជន់រងគ្រោះដោយពួកខ្ញុំនេះអត់មានឃើញសកម្មភាពអីដែលគាត់អើពើរឿងសុខទុក្ខរបស់ពួកខ្ញុំចង់ឲ្យសម្ដេចលោកជួយចុះមកវាស់វែងដីឃ្លីជូនប្រជាពលរដ្ឋរស់នៅកន្លែងជំរកឲ្យមានបានកម្មសិទ្ធិរៀងខ្លួនកុំឲ្យប្រជាពលរដ្ឋរស់នៅកន្លែងហ្នឹងលំបាកទឹកភ្នែកហូរជារៀងរាល់ថ្ងៃសូមសម្ដេចចុះមកមើលផ្ទាល់ដោយភ្នែកក៏បានឲ្យកូនចៅសម្ដេចចុះមកក៏បានដែរកាលណាឈ្មោះយកដីចោលទៅទេអស់ព្រៃហើយដីនៅទំនេរតាមឬអត់មានឃើញធ្វើអីសោះឬអត់មានធ្វើតាមលក្ខណកៈហើយជាមួយរដ្ឋថាបានគឺថាវាអត់បានធ្វើទេដាំដើមកាសយ៉ាចូលតិចតួចប៉ុណ្ណឹងគាត់ថាដីឲ្យដើកាយដីហ្នឹងវាកាត់ជាព្រំតែប៉ុណ្ណឹងគឺអត់មានបានធ្វើអីដូច្នេះវាអត់ឃើញល្អយើងខ្ញុំក៏ចង់បានថាអយរដ្ឋថាបានហ្នឹងខ្ញុំសាយគឺថារំលែកកិច្ចសន្យារបស់ក្រុមហ៊ុនហ្នឹងចេញទៅដើម្បីយកដីនេះចែកដល់ជាបរិវត្តដែលខ្វះខាតក្រុមបរិវត្តបញ្ជាក់ថាក្រុមហ៊ុន World Tree Star Entertainment ឬពួកគាត់និយមហៅថាក្រុមហ៊ុនសូងួនចាប់ផ្ដើមមានវត្តមាននៅក្នុងមូលដ្ឋានរបស់ពួកគាត់នៅឆ្នាំ2005ហើយផ្ដើមឈូសឆាយប៉ះពាល់ដីធ្លីនិងផ្ទះសម្បែងរបស់ពលរដ្ឋចាប់ពីឆ្នាំ2006រហូតមកក្រុមពលរដ្ឋអះអាងថាសកម្មភាពរបស់ក្រុមហ៊ុនបានប៉ះពាល់ដល់ប្រជាពលរដ្ឋជាង600គ្រួសារនៅក្នុងភូមិទួលដូនតីភូមិព្រៃពីយភូមិដុំផ្ដៅនៃឃុំត្រពាំងផ្លាំងនិងភូមិដីជោពងរោគនៃឃុំដីជោអភិវឌ្ឍស្រុកឈូកខេត្តកំពតពលរដ្ឋបន្តថាធ្វើត្បិតតែក្រុមហ៊ុនបានឈូសឆាយដីពិតមែនតែក្រុមហ៊ុនបានដាំដាមអាកាសយ៉ាបានប្រមាណ5ទៅ600ហិកតាប៉ុណ្ណោះចំណែកដីនៅសេសសល់មិនត្រូវបានដាំដុះឬអភិវឌ្ឍតំបន់នោះទេដោយក្រុមហ៊ុនបានទុកដីនោះឲ្យនៅទំនេរចោលឆ្លើយតបទៅនឹងការចោទប្រកាន់នេះតំណាងក្រុមហ៊ុន World Tree Star Entertainment លោកឡាយសាំងលីបញ្ជាក់ថាក្រុមហ៊ុនកំពុងពិភាក្សាជាមួយក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទអំពីផែនការមេក្នុងការអភិវឌ្ឍដំណាំកសិឧស្សាហកម្មលើដីសម្បត្តិទាំងនោះលោកថាក្រុមហ៊ុនបានដាំដុះកូនអាកាសយ៉ាជាបន្តបន្ទាប់ហើយជំហានបន្ទាប់ក្រុមហ៊ុនគ្រោងនឹងដាំដងប្រេងនៅលើដីនោះដោយប្រើប្រាស់កម្លាំងពលកម្មរបស់ប្រជាពលរដ្ឋនៅមូលដ្ឋានប្រជាជនដែលគាត់និយាយអញ្ចឹងមិនថាគាត់ចេះចង់បានដីបន្ថែមទៀតអញ្ចឹងបងកន្លងមកច្រើនអញ្ចឹងតែព្រោះនេះគេមកវិញហើយគេអត់ខ្វល់អីទេគេបានដីបានព្រីហើយគេធ្វើអញ្ចឹងណាបើគេដាំដំណាំដាំអីទៅខ្លះគេចេះតែបានហើយយកទៅលក់វិញហើយចេះតែរុករៀនមកក្រុមហ៊ុនទៀតចេះខឹងក្រុមហ៊ុនថាដីហ្នឹងអត់អភិវឌ្ឍធម្មតាក្រុមហ៊ុនអភិវឌ្ឍមិនដែលអនុវត្តឃ្លាមអស់ឃ្លាមទេដីហ្នឹងនោះវាតាមដំណាក់កាលក្រុមហ៊ុន World Tree Star Entertainment ទទួលបានដីសម្បត្តិសេដ្ឋកិច្ចចំនួន 70,000 ហិកតានៅស្រុកឈូកខេត្តកំពតពីរដ្ឋាភិបាលកាលពីឆ្នាំ2005ក្រោមកិច្ចសន្យាសម្បត្តិដីរយៈពេល70ឆ្នាំប៉ុន្តែកាលពីខែសីហាឆ្នាំ2016កន្លងទៅរដ្ឋាភិបាលបានធ្វើអនុប្រយោគដីនេះមកនៅត្រឹមជាង 6,000 ហិកតាវិញសម្រាប់ឲ្យវិនិយោគដាំដំណាំកសិឧស្សាហកម្មកសិកម្មនិងចិញ្ចឹមសត្វ
ជុំវិញរឿងនេះសមាជិកក្រុមជំនួយការនៃលេខាធិការដ្ឋានដីសម្បត្តិសេដ្ឋកិច្ចលោកសេរាបញ្ជាក់ថាការមិនបានដាប់ដោះរបស់ក្រុមហ៊ុនអាចមានលក្ខខណ្ឌពីរទី1ដោយសារការរៀបរៀងរបស់ពលរដ្ឋនិងម្យ៉ាងអាចដោយសារការអនុវត្តបទបញ្ជាលេខ01របស់រដ្ឋាភិបាលដែលតម្រូវឲ្យក្រុមហ៊ុនផ្អាកសកម្មភាពរហូតដល់ដោះស្រាយទំនាស់ជាមួយពលរដ្ឋរួចជាមុនសិនមន្ត្រីជំនាញរូបនេះបញ្ជាក់ថា លេខាធិការដ្ឋានដីសម្បត្តិសេដ្ឋកិច្ចដែលមានសមាជិកភាពចម្រុះពីអន្តរក្រសួងកំពុងសិក្សានិងវាយតម្លៃសកម្មភាពរបស់ក្រុមហ៊ុនដែលទទួលបានដីសម្បត្តិសេដ្ឋកិច្ចហើយបើរកឃើញថាក្រុមហ៊ុនណាប្រព្រឹត្តផ្ទុយនឹងគោលការណ៍ច្បាប់នោះរដ្ឋាភិបាលនឹងដកហូតដីពីក្រុមហ៊ុនទាំងនោះវិញ ក៏ទីបទបញ្ជាសូនមួយហ្នឹងរដ្ឋាភិបាលបានឲ្យផ្អាកទាំងអស់សិនលុះត្រាតែបទបញ្ជាសូនមួយបានអនុវត្តចប់អញ្ចឹងក្រុមហ៊ុនមួយចំនួនតាមការចារអន្តរក្រសួងដែលមានអាដាមបញ្ជាក្នុងក៏ចូលវាតម្លៃឲ្យទុករយៈពេលឲ្យក្រុមហ៊ុននោះអនុវត្តក្រុមហ៊ុននោះអនុវត្តមិនបានគេត្រូវដកហើយអញ្ចឹងវាមានសច្ចនោមទុករយៈពេល3វេទរបស់ក្រុមហ៊ុនមួយនោះអ្នកណាទៅធ្វើអីអ្នកណាទៅធ្វើអីមន្ត្រីក្រសួងកសិកម្មរូប
ដែលតាមដានករណីនេះបញ្ជាក់ថាដីភិជាច្រើនដែលក្រុមហ៊ុនទទួលបានត្រូវទុកទំនេរចោលដោយគ្មានការអភិវឌ្ឍ លោកស្នើឲ្យស្ថាប័នពាក់ព័ន្ធរបស់រដ្ឋគួរតែចុះស៊ើបអង្កេតករណីនេះដោយយកចិត្តទុកដាក់ដើម្បីដោះស្រាយជូនពលរដ្ឋជៀសវាងការទុកបណ្តោយដែលធ្វើឲ្យពលរដ្ឋនិងក្រុមហ៊ុនបន្តប្រឈមមុខដាក់គ្នាហើយបើរកឃើញថាក្រុមហ៊ុនមិនអនុវត្តកិច្ចសន្យាមែននោះរដ្ឋាភិបាលត្រូវនីរីកកិច្ចសន្យារបស់ក្រុមហ៊ុន អ្វីដែលខ្ញុំសំណើនេះគឺសូមឲ្យក្រសួងពាក់ព័ន្ធមកធ្វើការអង្កេតជាក់ស្ដែងថាតើក្រុមហ៊ុនហ្នឹងមានការដាំដុះបានប្រមាណភាគរយឬទេដីសរុបហើយដីចំណេញប្រមាណភាគរយដើម្បីជៀសវាងការចោទប្រកាន់រវាងវិជាពរដ្ឋនិងក្រុមហ៊ុនដែលវិជាពរដ្ឋលើកឡើងថាមិនមានការដាំដុះហ្នឹងបាទសូមអញ្ជើញខាងក្រសួងពាក់ព័ន្ធមកចុះធ្វើអង្កេតឲ្យបានត្រឹមត្រូវដើម្បីវាចម្លើយជាក់លាក់ឲ្យមានជំនឿដល់វិជាពរដ្ឋច្បាប់ភូ
ដែលបានបញ្ជាក់ថាក្រុមហ៊ុន ចាលោកអ្នកស្ដាប់ជាទីមេត្រីក្រុមយុវជនស្ម័គ្រចិត្តនៃអង្គការសប្បុរសធម៌កុលបុត្រកម្ពុជាបានធ្វើដំណើរទៅដល់ខេត្តមណ្ឌលគិរីហើយនៅក្នុងបេសកកម្មជីកង់រៃអង្គារប្រាក់ពីប្រជាពលរដ្ឋទូទាំងប្រទេសសម្រាប់ជួយដល់កុមារកម្ពុជាដែលកំពុងសម្រាកព្យាបាលនៅមន្ទីរពេទ្យគន្ធបុប្ផាហើយនឹងជួយដល់កុមារកំព្រាពួកគេបានកំណត់ផែនការជីកង់ក្នុងមួយថ្ងៃគឺឲ្យបានជាង100គីឡូម៉ែត្រពីខេត្តមួយទៅខេត្តមួយទៀត
ក្រុមយុវជនសមាជិកនៃអង្គការសប្បុរសធម៌កលបតកម្ពុជាប្រមាណ10នាក់បានធ្វើដំណើរដោយកង់ចាក់ចេញពីខេត្តរតនគិរីកាលពីថ្ងៃទី28ខែមករាឆ្ពោះទៅខេត្តមណ្ឌលគិរីដែលជាតំបន់កំពង់រៀបមានចម្ងាយដីជិត200គីឡូម៉ែត្រក្នុងយុទ្ធនាការដារៃអង្គការប្រាក់ពីសប្បុរសជន ជួយទៅមន្ទីរពេទ្យគុណភពបុប្ផាដែលជួយកុមារកំពុងសម្រាប់ព្យាបាលជំងឺរាប់ពាន់នាក់ក្នុងមួយថ្ងៃមួយថ្ងៃថាវិការដែលរៀងអង្គការបានក្រៅពីជួយដល់មន្ទីរពេទ្យនេះមួយផ្នែកទៀតក៏សម្រាប់សាងសង់មណ្ឌលស្នាក់នៅសម្រាប់កុមារកំព្រាដែរពួកគេបានរួមគ្នាជាមួយក្រុមយុវជនយុវនារីនៃសហភាពសហព័ន្ធយុវជននិងយុវជនកាកបាទក្រហមខេត្តមណ្ឌលគិរីជាង100នាក់ដើររៀងអង្គការប្រាក់ជាលើកទី2នៅក្នុងផ្សារក្រុងសែនមនោរម្យនិងស្រុក
ពីខេត្តមណ្ឌលគិរីក្រុមរបស់លោកបានឈប់សម្រាកនៅស្រុកកោះញែកមួយយប់រហូតឈានដល់ថ្ងៃទី29ខែមករាពួកគេបន្តដំណើរទៅក្រុងសែនមណ្ឌលគិរីដែលជាខេត្តទី12 លោកថាផ្លូវនៅតំបន់នោះសម្បូរដោយភ្នំនិងទីទួលខ្ពស់ធ្វើឲ្យក្រុមកងរបស់លោកលំបាក់ធ្វើដំណើរបន្តិចនិងត្រូវប្រើធម្មពលច្រើនជាងនៅតំបន់ផ្សេងៗតែទោះជាយ៉ាងណាពួកគេបានទៅដល់ទីរួមខេត្តមណ្ឌលគិរីតាមផែនការហើយបានរួមគ្នាជាមួយអាជ្ញាធរខេត្តនិងក្រុមយុវជនដើររៀងអង្គភាពថាវិការពីពលរដ្ឋនៅផ្សារក្រុងសែនមណ្ឌលរំ ពីមុនហ្នឹងមានបបអ្នកមកជាងធាក់កង់ណាឥឡូវតោះដល់ប្រមុខអ្នកទេគាត់អ្នកគាត់សុំសុំសុំជួយគាត់ជំរុញណាគាត់ថាលេងរួចហើយបញ្ហាសុខភាពហ្នឹងគឺគាត់ថាដូចជាបញ្ហាឈឺសាច់ដុំឈឺ
ខ្លួនអញ្ចឹងអ្នកគឺមកចូលមកយកខកអញ្ចឹងរបៀបទីសក់ខ្លួនអញ្ចឹងអ្នកគឺមកចូលមកយកខកមែនដែរមកពុំមានព្រះទេឲ្យតែទទួលនំច្រើនដែរតែសើចៅសមាណគឺនំច្រើនដែរលោកធុលវិសាលបន្ថែមថាក្រុមយុវជនសហភាពសហព័ន្ធខេត្តគឺជាអ្នកគ្រប់គ្រងថាវិការដែលប្រមូលបានអ្នកខេត្តនីមួយៗមានកាតព្វកិច្ចយកប្រាក់ដែលប្រមូលបាននោះទៅបញ្ចូលក្នុងករណីធនាគាររបស់មន្ទីរពេទ្យគុណភពបុប្ផានិងអង្គការសប្បុរសធម៌កុលបុត្រផ្ទា
ជាការស្ម័គ្រចិត្តរបស់យុវជនដែលមានការឧបត្ថម្ភចំណាយស្នាក់នៅក្នុងហូបចុកដោយអង្គការសប្បុរសធម៌កុលបុត្រយុទ្ធនាការជិះកង់25ខេត្តក្រុងនេះបានឆ្លងកាត់ខេត្តចំនួន11បាក់ហើយរួមមានខេត្តកំពង់ឆ្នាំងពោធិ៍សាត់បាត់ដំបងប៉ៃលិនបន្ទាយមានជ័យឧត្តរមានជ័យសៀមរាបកំពង់ធំព្រះវិហារខេត្តស្ទឹងត្រែងនិងខេត្តរតនគិរី ខេត្តដែលប្រមូលថវិកាបានច្រើនជាងគេគឺខេត្តប៉ៃលិនប្រមូលថវិកាបានជាង10,000ដុល្លារចំណែកនៅខេត្តបន្ទាយមានជ័យដែលធ្លាប់ប្រមូលថវិកាបានច្រើនជាងគេកាលពីឆ្នាំ2014កំពុងតែបំផុសចលនាពលរដ្ឋគៀងកឬអង្គាសថវិកាបន្ថែមទៀតខណៈដែលខេត្តនេះឈរលំដាប់លេខរៀងទី2ដែលប្រមូលប្រាក់បានច្រើនជាងគេចំនួនជាង9,000ដុល្លារ សមាជិកសហភាពសហព័ន្ធយុវជនខេត្តមណ្ឌលគិរីលោកសៀងសៀនឲ្យដឹងថាសកម្មជនសហភាពសហព័ន្ធយុវជនកម្ពុជានិងសកម្មជនកាកបាទក្រហមខេត្តមណ្ឌលគិរីប្រមាណ100នាក់បានចូលរួមសហការជាមួយក្រុមយុវជនជិះកង់ប្រមូលថវិកាពីពលរដ្ឋនៅផ្សារក្រុងសែនមនោរម្យនៅព្រឹកថ្ងៃទី30មករា លោកថាអភិបាលខេត្តបានបំផុសចលនាពលរដ្ឋមន្ត្រីរាជការមន្ទីរពាក់ព័ន្ធខេត្តឲ្យចូលរួមយុទ្ធនាការនេះនៅល្ងាចថ្ងៃទី30មករាដើម្បីចូលរួមបរិច្ចាគជួយដល់កុមារកម្ពុជាដែលជាផ្នែកមួយរួមចំណែកអភិវឌ្ឍធនធានមនុស្សនិងសង្គមបាទខ្ញុំឃើញថាវាសប្បាយចិត្តព្រោះដើម្បីជួយកុមារទូទាំងប្រទេសព្រោះអានេះជាទឹកចិត្តមនុស្សធម៌របស់ ខាងក្រុមពីកងនិងក៏ដូចជាក្រុមសសយកខេត្តមណ្ឌលគិរីដែរបងយុទ្ធនាការជិះកង់25ខេត្តក្នុងឆ្នាំ2017នេះក៏ត្រឹមថ្ងៃទី30ខែមករាពួកគេប្រមូលថវិកាបានចំនួនជាង60,000ដុល្លារអាមេរិកក្នុងនោះថវិកាដែរប្រមូលបានបណ្ដោះអាសន្នខេត្តមណ្ឌលគិរីបានចំនួនជិត2,000ដុល្លារ ចំណែកនៅខេត្តរតនគិរីពួកគេប្រមូលបានជាង14,000រៀលស្មើនឹងជាង3,500ដុល្លារអាមេរិក ពលរដ្ឋដែលចូលរួមចំណាយប្រាក់សប្បុរសធម៌នៅរាជធានីភ្នំពេញធ្វើដំណើរឆ្លងកាត់ខេត្តមណ្ឌលគិរីគឺលោកស្រីមេងរ៉ូសាបានកោតសរសើរចំពោះបេសកកម្មមនុស្សធម៌ជួយដល់សង្គមជាតិរបស់ក្រុមយុវជននៃអង្គការសប្បុរសធម៌កម្ពុជាកុលបុត្រដែលចំណាយពេលនិងកម្លាំងពលកម្មជាកងប្រមូលថវិកាជួយដល់កុមារកម្ពុជាដែលកំពុងមានវិបត្តិលោកស្រីអំពាវនាវឲ្យពលរដ្ឋខ្មែរទូទាំងប្រទេសចូលរួមបរិច្ចាគដល់ក្រុមជាកងរបស់យុវជនទាំងនេះ
ប្រជាអធិការវត្តចន្ទរៀងសីហៅវត្តកែងខេត្តក្រចេះគឺព្រះរាជគុណយិនសំណាងមានធរៈដេកាថាការផ្ដល់ទានទាំងការធ្វើនិងអ្នកឲ្យទានគឺជាផ្នែកមួយនៃសង្ឃហធម៌មានន័យថាគឺជាធម៌ជួយសង្គ្រោះឬធម៌ជួយគ្នាទៅវិញទៅមកព្រះអង្គមានធរៈដេកាបន្តថាការឲ្យទានមានន័យថាគឺជាការផ្ដល់សេចក្តីសុខដល់អ្នកដទៃហើយបុគ្គលឲ្យសេចក្តីសុខដល់អ្នកដទៃរមែងបានសេចក្តីសុខមកវិញលើពីនេះទៀតការធ្វើទានគឺជាអ្នកដែលសន្សំទ្រព្យ ប្រសិនបើនិយាយពីលោកខាងមុខអ្នកទាំងនោះរមែងសម្បូរដោយទ្រព្យលាភនឹងដោយយសៈពីទៀននឹងមានផលច្រើនបងដោយសារចេញមកពីបេះដូងនិងអសូររបស់ពូគាត់ហើយបើយើងនិយាយទៅតាមប្រវត្តិឬរឿងផ្សេងៗមានច្រើនបងតាមប្រទៅសម្បីតែតួអង្គព្រះសម្មាសម្ពុទ្ធដែលលោកធ្លាប់កើតជាពុទ្ធិសាស្ត្រក្នុងនោះយើងឃើញដូចជាពវេសន្តរអញ្ចឹងជាដើមនឹងពវេសន្តរជាតួអង្គមួយសំខាន់ហើយសម្រាប់បង្ហាញថាការធ្វើទានទៅដល់អ្នកដទៃនឹងរមែងបានផ
ដោយសារតែការជិះកង់ប្រមូលថវិកា 25 ខេត្តក្រុងទទួលបានប្រាក់ជាង 16 ម៉ឺនដុល្លារដោយឡែកយុទ្ធនាការជិះកង់ដែលប្រារព្ធនៅឆ្នាំ 2017 នេះពួកគេមានផែនការជិះកង់ជាង 4000 គីឡូម៉ែត្រទូទាំងប្រទេស
ตามการกรงตกในไงตีสามสมุยไข่แมกราครมจิวชนจิกองเรียงเกียร์ทาวิกาปีสับรสจุนเนื่องมันต่อดำนาเตอร์สโลกสโนลดำใบบรรโตดำนาจิกองจิปุตคายกรอเจได้จิกายตีดับใบขยมแมนโซทีอาซีสไรปิคายสตึงไตร ได้ยกปอดเมียนประจุอสิสไรกรุปิชิชิเวกชอบชูนประสันบาลูนันยังกัญญาสังไซลจุนนามันเนะได้บานอาอังท้าที่เนยกปอดเมียนระบอบประจุอสิสไรโลกนันเนียงอาจส้มเป็นเนตเมื่อบันสมกอคลุนระบอบกอดหาดับบานประจุนได้ประจุอสิสไรหรือกอตุลทรัพย์มกันเลสโซนดับปีประมัยรอยดับมุ้ยประมวลรอยดับมุ้ยหนึ่งโซนดับมุ้ยประมวยรอยดับมุ้ยประมปีรอยดับมุ้ยดับใบมันเจ็บมันแทมจะส้มออกกุน บาดเจ็บต่อตัวตีนิคยมบาดโมนาเรตส่งจูนปอดเมียนบรรจับรัฐสภาหนึ่งบาดกัดประชุมในประเทศอังกฤษตีสามสิบมวยแคมเปญการนี้ดำใบทัวร์วีซ่าตระหนักกรรมลบจาวประเทียมกรมผิดติดในรัฐสภา ศึกใดจุนดำนังระบบหาแกะลิขาติการทานรัฐสภีอ้อยดังท้ากัจประชุมนี่เมียนกาโจรวมปีประเทียนรัฐสภีโลกแห่งสำเร็จดำใบปีพิษาหนึ่งอนุมัติศึกใดเปลียงชนาวิสัตนากรรมจุ่มปุกตีดับปีทำไมประกาศสายสัปปรมใบทำไมใบในบัตรบัญชีไปในขนมรัฐสภีได้อาเชียนดาวการลบเจ้าตัวในตีประเทียนกรมดำนางเรียในคณะปะนโยบายคราวรัฐบาลหรือหาท่าประเทียนกรมมติพิษในรัฐสภีเมียนฐานะสมานิยุรัฐมนตรีได้ปัจจบ บอลจีมกดำนายระบบลูกกรรมสคาประเทศสไลตีคณะป้าสังครูจิตคณะป้าสังครูจิตโครงทเวอร์สันในสัตกาศาสตร์บางฮันโกลจมฮอร์ระบบแนวดำนายเรียระบบล้วนได้เพื่อแต่ฮิกามันโจลประจุมสเพียทเวอร์วิสาตนากรรมลบเจ้าตัวนิตีประเทศมติเพียตินิตีสันในสัตกาศาสตร์นี้นั่งประเพณีในทางไอตีสามสมุยไข่แมกราเวียเลียมเอาประบุนปรกในสนาการกันดาวคณะป้าสังครูจิตคลองสังกัดจะอังไรเลอริจนีพนมเป็น แต่ตอนแต่นังกาสนาซอมระบบคณะปะประชังอ้อยลบชมูจนบอร์เตจันปีบัญชีชมูบัชนาทไมกรมประสาทอมนุนกาลปีทั้งไอตีสามสับไข่แมกระบานบาทสาบนาคาจุ่มนุ่มจุ่มเรียเลอบันดังจุ่มตัวนังสกดายสำไรเลยโซนโซนประมุ่ยหนึ่งโซนโซนประปีระบบคณะกรรมการจีดิบจอมกาบัชนาหรือหากัตถโกโจบอสกดายประกาศปอดเมียนระบบโกโจบอไอดังท้าขนมสาบนาคาจุ่มนุ่มจุ่มเรียนุเมียนกาโจรวมระบบดำนางโกโจบอดำใบบ่มพลื้อจูนครอม ประกาศจำนวนจุ่มเรียในกรมประกาศทอมมันนุ้ยหรือสกดายสำไรระบบโกโจบอได้เหมือนบานลบชมวชนได้ดามเหมือนดังเจ้าประกันทาจีจุนบอร์เต้จำนวนสายสมุยเนี่ยในสังกัดเหล็กมุ้ยหนึ่งจำนวนสามสปรัมเนี่ยในสังกัดเหล็กปีครองประสายนุจันปีบัญชีบัชนาดดัมบง คณะปะนโยบายมวยจำนวนกำปองบรรจับกาบชนาทไตขนงปะดำใบเจริญไปกิจจนสำหรับโชชมุประกวดประแจงกาบชนาทคมสังกัดในขายมิโตนาขังหมกสำหรับเนี้ยนี้ดำนางคณะปะนโยบายไอ้ดังท้าปุ่กเกกำปองรีบจำบัญชีไปกิจจนดำใบดะจูนโกโจบอตรวจปีนัด โลนันยังคิดตีเมตรัยกรรมวิถีสารยะเป็นมวยเมาในวัตถุอสิสไรชีพิศาขมาสำหรับเป็นนิจจตาปนเลยยังขยมโสมจูนปอโลนันยังพร้อมแต่งกรมครัวซาแต่งอ้อไอจูประกอบแต่หนึ่งสกดายศกจำรานโรงเรืองกบใบคลิ้งคลีดลอยจากเนียงขยมมาสุดเทนี้ขยมบาดมวงนาเรศพร้อมแต่งกรมกลางเงี้ยแต่งอ้อระบบวัตถุอสิสไรโสมออกก้นหนึ่งโสมจำเรียบเรีย วิชูอซีสไรฟ์สายตามระยะระลกที่ระกาศไคล้หรือชอร์ทเวฟตามกำหนดนั่งกำปวดโดยต่อตนนี้เปรียบประชาปีมองประมาณกันละดอมมองประมวยกันละมองในกัมพูชีโลกนั้นยังอาจจะดับวิชูอซีสไรฟ์ตามระยะระลกที่ระกาศไคล้มวยเมินมวยป้อนประมาณใบร้อยห้าสิบกิโลเฮิรตซ์มาหนึ่งกำปวดมาเพย์ประมาณเปรียบจับปีมองประมาณปีกันละดอมมองประมาณกันละตามระยะระลกที่ระกาศไคล้มวยเมินมวยป้อนประมาณใบร้อยห้าสิบกิโลเฮิรตซ์มาหนึ่งกำปวดมาเพย์ประมาณใหม่ ลูกนั้นยังขออาจจะดับตามกับสายตัวระบบวิทยุอสิสไรตามประปอนอินเทอร์เน็ตดาวโจทย์การเคหะตมปัว www.rfa.org/ใหม่
ក្រៅពីនេះលោកអ្នកនាងក៏អាចអាននិងទស្សនាព័ត៌មានវិទ្យុអាស៊ីសេរីលើទូរស័ព្ទដៃរបស់លោកអ្នកផ្ទាល់សូមលោកអ្នកនាងចូលទៅកាន់បណ្ដាញសង្គម Facebook www.facebook.com/rfa-cambodia និង YouTube www.youtube.com/rfa-khmer-video សូមលោកអ្នកនាងចុច Like និងចុច Subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលា